សូមគោរពនឹងជំរាបសួរទស្សនិកជនដែលកំពុងទស្សនាការផ្សាយរបស់ទ្រទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពគណៈពេលនេះខ្ញុំបាទនូសុផាណាសូមជូនព័ត៌មានកីឡាប្រចាំថ្ងៃសម្រាប់ព័ត៌មានកីឡាជាតិដំបូងនេះខ្សែក្រវ៉ាត់ប្រាក់ ISI ផាំទី2នឹងបានទៅលើតាន់មករាឬក៏លងចិនថ្ងៃអាទិត្យទី7ខែកក្កដាឆ្នាំ2019ជាថ្ងៃផ្ដាច់ព្រាត់ខ្សែក្រវ៉ាត់ប្រាក់ទី2នៃកម្មវិធីគុនខ្មែរ ISI ផាំរបស់ PNN ដែលជើងខ្លាំងគុនខ្មែរ2រូបនឹងប្រឈមមុខដាក់គ្នាគឺរវាងតាញ់មករានិងឡុងចិនមុនឆ្លងដល់វគ្គនេះឡុងចិនបានបដូរផាន់រិតឲ្យសន្លប់នៅក្នុងទឹកទី3កាលពីថ្ងៃទី16ខែមិថុនាចំណែកឯតាញ់មករាបានឈ្នះពិន្ទុឯកច្ឆន្ទលើរិទ្ធីអៃរ៉ានៅថ្ងៃអាទិត្យចុងសប្តាហ៍នេះអ្នកទាំងពីរនឹងតតាំងគ្នាលើសង្វៀន PNN ជាមួយនឹងស្និតដែលពួកគេសំងំវឹកហាត់បន្ថែមកន្លះខែមកនេះជ័យលេភីខ្សែក្រវ៉ាត់ប្រាក់នឹងទទួលបានកៅអីវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ខ្សែក្រវ៉ាត់មាសដែលមានប្រាក់រង្វាន់ចំនួន4លានរៀលខ្សែក្រវ៉ាត់ប្រាក់នីមួយៗក៏មានប្រាក់រង្វាន់លើកទឹកចិត្ត4លានរៀលផងដែរក្រៅពីគូខ្សែក្រវ៉ាត់កម្មវិធីអធិរាជគុនខ្មែរ ISI ផាំនៅថ្ងៃអាទិត្យនេះក៏មានលក្ខណៈពិសេសផ្លៃពីសពមួយដងផងដែរដោយជើងខ្លាំងគុនខ្មែរមានឈ្មោះបោះសម្លេងយូរឆ្នាំខែចំនួន2រូបនិងប្រកួតអមឆាកវគ្គផ្ដាច់ព្រាត់កណ្ដាប់ដៃបំបីភ្នំអេលីតសាន់និងជួបកំឡាយុទ្ធរមស៊ីថននិងជង្គង់ពិសេសកែងគ្មានស្រមោលប៉ោភិរិទ្ធនិងប៉ះជាមួយបេថេងគិតធុនធីបដោយឡែកសម្រាប់ព្រឹត្តិការណ៍ព័ត៌មានកីឡាអន្តរជាតិវិញម្ដងកាលវិភាគឡាលីកាចេញហើយមកដល់ថ្ងៃអៀលក្លាសីកូទាំងអស់គ្នាក្នុងថ្ងៃនេះផងដែរស្ថាប័នឡាលីកាបានប្រកាសពីការវិភាគរបស់កម្មវិធីក្នុងលីកកំពូលអេស្ប៉ាញប្រកួតលីកកំពូលប្រទេសនេះនឹងត្រូវចាប់ផ្ដើមនៅថ្ងៃទី18ខែសីហាឆ្នាំ2019នៅថ្ងៃដែលប្រកួតបើកឆាករៀលម៉ាឌ្រីតនឹងប៉ះជាមួយនឹងក្លឹបឆែលតាវីហ្គោគណៈក្លឹបបាសេឡូណាក៏ធ្វើដំណើរទៅប៉ះជាមួយនឹងក្លឹបអាឡេតិកបែលបាវអ៊ីក្លាសីកូបាននិយាយពីការប្រកួតអ៊ីក្លាសីកូវិញនៅជើងទី1នឹងធ្វើឡើងនៅក្នុងការប្រកួតទី10ដែលត្រូវនៅថ្ងៃទី27ខែតុលាឆ្នាំ2019ប្រកួតជើងទី1នេះនឹងលេងនៅក្នុងទឹកដីរបស់ក្លឹបបាសេឡូណាគឺនៅកីឡដ្ឋាន Camp Nou ជើងទី2វិញនឹងធ្វើឡើងនៅក្នុងឆ្នាំ2020ដែលលេងចំប្រកួតទី26ដែលត្រូវនៅថ្ងៃទី1ខែមីនាឆ្នាំ2020ជើងទី2លេងនៅកីឡដ្ឋាន Bernabeu កាលពីរដូវកាលឆ្នាំ2019-2020មានប្រកួត El Clasico រហូតដល់4ដងនៅក្នុងនោះលេងក្របខ័ណ្ឌ La Liga 2ដងនិងលេងក្នុងវគ្គពាក់កណ្ដាលប្រដាប់ប្រត់ Copa del Rey នៅក្នុងរដូវកាលមុនក្លឹបបាសេឡូណាឈ្នះ3ដងដោយឈ្នះច្រើនបំផុតគឺលទ្ធផល5ទល់នឹង1កាលពីថ្ងៃទី28ខែតុលាឆ្នាំ2018បាទជាចុងក្រោយសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់ទស្សនិកជននៅក្នុងការតាមដានរាល់ព័ត៌មានរបស់ទូរទស្សន៍ជាតិត្បូងឃ្មុំគណៈពេលនេះខ្ញុំបាទនូសុផាណាសូមអរគុណនិងសូមគោរពលា